แอบไกลนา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 สุขมืออยู่ดับแต่ขาดเบิดโดนมัดกันกาแอบไกลโอ้ก้มเพล็ดงอมก้นเจ้าเมาหายก้มเพล็ดจบจังลุยเมาตุนเลยตีนาไปลือบอดี้เย่จมมัดกันกาแอบไกลเดี๋ยวมารับมวยให้รับดอกปีนาเนี่ยมามุนเอาย้ำฟรีฟรีนายำปาจังอ้อตุ๊กไม่รู้จ้าเฮ้เฮ้มันอัดปากจังดูไปนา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 โซ่กลมเลยอยู่รับแต่ขาดเบื่อโจมว่าเต้นกระเบิดเฮ้ยออกก่อนอัลโหลอัลโหลសួស្តីសួស្តីការ៉េមកៃពាក់មី2011អត់ព្រួយទឹកនោមផ្អែមទិញមួយក៏ថែមទិញពីរក៏ថែមអត់បញ្ហាលោកយាយលោកតាកម៉ារ៉េកម៉ារ៉ាកញ្ញាកញ្ញាមានវិបត្តិស្នេហាមកទិញការ៉េមកៃដើម្បីបំបត្តិទុកគេថាមេម៉ាយចំណាយមាត់ញាតអូនយកប្តីទៀតខ្លាចខ្មាស់អ្នកផងអូនយករូបគេស៊ីក្តាមស៊ីខ្យងបើអូនបាត់បងឲ្យស៊ីការ៉េមកៃកន្ត្រាក់ត្រាក់ដៃដៃយកកន្ត្រកឪអូនរត់ល្មកជីបុកការ៉េមកៃបងក្បួយកោអាវចោលមុខប្រងវៃនឹកឃើញអូនស្រីសុកចិត្តយកការ៉េមកៃរត់វោសាដល់ហើយមិនដាច់ឡើយមិនភ្លៀងបងអ្នកស្វាយរៀងដើរលក់ការ៉េមកៃបើអូនបាត់បងអូនឲ្យកំភៃបងយកការ៉េមកៃចងដៃស្នែអូនហោមិនហត់ស្រីក្បត់ស្នេហាអូនក្រាបផ្ទឹមការបងលក់ការ៉េមកៃបងលួចមើលអូនកំពុងចងដៃបងយកការ៉េមកៃគប់ចូលរោងការតាក់ទីងនឹងនឹងតាក់ទីងនៃនៃលក់ឲ្យក្មេងៗបានលុយ100 100លក់ឲ្យមនុស្សធំចំថ្ងៃណាសយអត់បានលុយ100វាយឯងបែកមាត់ទៀតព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 តអូយយ៉ាទៅទៅបោះចាំមកនេះវាឡើងរួយវិញក្រែមអន់វាឡើងអត់រួយអញ្ចឹងមកពីឡាក់មកពីផអញអត់មានយ៉ាន់ពួកអូមកឡើងអញទេតែពួកម៉ាក់ជួយលើបាទបាទតែជួយទេជួយទេវាជួយគេពីតិចបោះឯងហេហើយលក់ពតយូរមុខចង់ដូចពតណាធ្វើម៉េចទេម៉េចដាច់ឯងនេះដាច់ដាច់មាត់គេបែកមាត់អញយកមិញអស់លីងមកបែរឯងមកបែរសំណាងម៉ែលោកអស់លីងម៉ែលោកអស់គេវាយយកខ្ទេចអស់មកមកឯងមកឯងទៅដូចគ្នាម៉ែអើយធ្វើម៉ែអើយជីវភាពតែមានដាក់មេស្កអីដែរអត់ទេមានដាក់មេស្កឯងភ្លក់ហើយដល់ក្រោយគេភ្លក់ដែរគេមិនអោយភ្លក់លក់ដែរឯងភ្លក់ភ្លក់គាត់លុយញ៉ាកូនអញឯងអីយ៉ាអីយ៉ាក្រែមកៃតិចពូតិចពូអេក្រែមមុនក្រែមមុនក្រែមមុនអូនអូនម៉ែក្រែមមុនអូខេអូខេអូខេផ្កាបាត់ទៅណោអូនណែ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 អូខេការ៉េមកៃបងមានសារៈសំខាន់ខ្លាំងណាអូនមិនមែនញ៉ាំហើយនោមកវត្តចោលទេអូនណាការ៉េមកៃបងអាចព្យាបាលជំងឺផ្សេងផ្សេងមកដូចជាទឹកនោមផ្អែមទៀតទេអូនស្គាល់ពូតាក់ស៊ីអត់ស្គាល់ពីមុនទឹកនោមផ្អែមតែ300ទេអូនណាឥឡូវញ៉ាំការ៉េមបងពីដើមឡើង570ហ្នឹងខកហ្មង
អូខេកោះពាក្យសម្ដីមនុស្សប្រុសគេឲ្យជឿទេគិតថាមហត់ប្រុសស្បាត់កុំឲ្យជឿអូខេក្រែមកែងបងអាចទប់ទល់នឹងអំពើដូចជាម៉ែអូនដែរជេរអត់ជេរវាយទៀតនោះម៉ែអូនដែរជេរអត់ជេរពេលចេញបរៀនគិតសាលាម៉ែដែរជេរអត់ជេរទាត់ពេលលេងហ្គេមម៉ែដែរជេរអត់ជេរចិត្តងប់អូខេបេប៊ីបេប៊ីក្រែមកែងនេះអាចទប់ទល់នឹងអំពើហិង្សានៅក្នុងគ្រួសារបានឧទាហរណ៍ម៉ែអូនហាមាត់ប្រុងជេរញុកក្រែមមាត់ឲ្យចំក្តាមាត់ម៉ែភ្លក់អូកុំវាយងប់កុំវាយងប់អត់បញ្ហាអូនឥឡូវឧទាហរណ៍ចាំមើលតួក្រោចធ្វើតួអង្គជាម៉ែរបស់ខ្លួនឯងបាទធ្វើតួអង្គរបស់ខ្លួនឯងបាទណាឧទាហរណ៍ពូដើរមកពីលេងហ្គេមនេះម៉ែធ្វើម៉េចមើលកម្មវិធីពូនេះម៉ែអើម៉ែហេម៉ែចាំមើលចាំមើលបាទបាទម៉ែកាចអត់តុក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 ហើយមកពីហាធ្វើអីអីអុកអេអេទៅជោគជ័យហ៎ជោគអើលុយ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 ស្អីតែម៉ាញ់ពូទៅហូបតាពូនោះហូបតាលុយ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 ហ៎លុយលុយអីហីអញនិយាយប៉ែលុយអាយ៉ាយ៉ាញាត់មាត់អញតាក្រៅណាមើលឈប់ចាប់ទៅបាញ់នេះបាញ់បាញ់បាញ់ទៅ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 ពួកអញណាខុសទេញោក្រែមញាត់មាត់គេមិនគេខុសពួកអញខុសហ៎បាក្រែមមកដុំកវាត់ចោលទៅឲ្យជ្រូកស៊ីអេទិញទិញពោតពូមួយបានដាប់រឿងខ្លាញ់បាញ់ទិញក្រែមឯងទិញពោតពូមួយបានដាប់រឿងខ្លាញ់មួយរឿងអូទិញពោតអញដាប់ខ្លាញ់ទៀតអើទិញពោតវិញចឹងអូរឿងផ្លៃវាមានអីក្រៅវាហែកគេម៉ៃខ្វែកអើខ្មែងវាទេអើយណៃមានលុយឯងចាញ់500នាក់មិនបងឯង500ហ្នឹងអើចូលនេះអើយរីលោកក៏ប៉ុណ្្នឹងរីលុយគ្រាទិញដែរប៉ាប៉ាណាស់ហ្នឹងថយបាច់ចេះដឹងទេណែណែណែមកមកឲ្យលុយអើយណែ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 តាស្ដាប់រឿងខ្លាញ់មុនតាកុំឲ្យយ៉ាលោកអើយតាមដងឲ្យខ្លាញ់ណែលោកអើយអូយបាទបានស្ដាប់បានអត់ដឹងថាម៉េចអត់ដឹងថាអ្នកឆោមតិចញ៉ាំអស់ហើយនេះមែនឯងក៏ទឹកមាត់ពេញតិចនេះបោបៀតដឹងហ៎តែដាក់តិចនេះជាមួយបងកើតអំបលអំបាយសាទឹកមាត់វាមកអីអូមកបងក៏យ៉ែបងតោះបងឈួតបាទសួរចង់ព្រឹកហ៎អញមាននិយាយរឿងប្លែកហ្នឹងអញអញទៅដល់អញផ្លុំដាក់តិចអស់អស់មកខ្ញុំឈួតខ្លួនឯងមកឈួតអីមកយូរឆាប់ខ្ញុំតែងាប់ទៅអើអញដុតដែលហ៎តែកណ្ដាលអេអស់ម៉ាមិញអស់អស់3ដងឯងយកមួយមិញអឺអេដូចស្ងាត់ហ្នឹងថ្ងៃហ្នឹងវិញពូតពូតពេញពូតណាអត់ពេញពូតណាអេអាយមកមកមែនណាចូលមកអូនស្រីចូលមកទិញការ៉េមកៃបងចូលមកអូនស្រីចូលមកទាំងការ៉េមកៃបងបើអូនមានគូកុំនៅយូរមកផ្ដោផ្ដងស្នេហាលើកដាច់សាច់ស្អាតជីវ៉ាការ៉េមកៃបងដុល្លារសួស្ដីអូនស្រីអូនស្រីមកពីណាមកឈួតវគ្គមីរូបរាងក៏សង្ហាម៉ែបងលួចទៅជៀននៅក្រំជៀនចូលយ៉ាងវ៉ាអើបងរត់ដុកនៅមកដុំស្ទប់ទឹកខ្លាជួបគ្នានៅតាមផ្លូវលោកការ៉េមកៃជួបគ្នានៅក្លាបលោកការ៉េមកៃពូនគាត់ទៅពីគ្នាចំរត់ទៅនេះលោកការ៉េមកៃកែកែបាត់ហើយនេះមកនេះស្រែកស្រែកពេកអេស៊ីខ្ញុំខ្ញុំដឹងបងឯងថាព្រឹកឡើងមកលក់ដល់ហ្នឹងខ្ញុំមកស្ទាក់ចាំឲ្យហើយយើងមិនឡាញ់គ្នាពីឆ្នាំហើយឥឡូវបងថាស្អែកឲ្យមកបងទៅដឹងខ្លួនឯងណាបងឯងសំលុយបានណាចាំបងឯងទៅស្អែកយកទៅណាខ្ញុំចាំបងឯងនៅផ្ទះណាបងណាតែពេលយើងអស់ពេលនៅញ៉ាំញយគ្នាហ្នឹងឯងស៊ីពូគេកាត់លុយឲ្យមើល
សាលេអាយ៉ែនេះដល់តែហេហេក្រែមក្រែមខកគូគ្នាយកទឹកបាត់តើអីបងឲ្យជួអូនឯងដឹងតែហេញហូតអូឆៅឯងច្រឡំហេញហូតហេញបងអ្ហាទៅវិញអស់អស់អវវៃហូតអត់ដៃមានលុយទៅផ្ទះហាងទឹកវិញបងគេរៃកុំឲ្យអូនឯងបង្ហាន់ពូតបងយូពេកកាហ្មងហើយបងឯងជឿស្ដីមិនដឹងអូននៅអញ្ចឹងក៏បានដែរដល់ពេលយើងកាហើយបងនឹងអង្គុយចំហុយពូតអូនឯងហូបរហូតបងចាទៅណាបងណាបាទបាទយកនេះទៅដុតបាទយកទៅពីរទៀតបាទបាទ